សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1តាក់ទងទៅនឹងនាយជើមមកពីអាមេរិកវិញដឹកដៃអូនហ្វាទៅដើរលេងនៅសៀមរាបនាយជើមបានហោះពីអាមេរិកមកដល់ស្រុកកាពីពេលថ្មីថ្មីនេះក្រោយពេលដើរចោលសង្សារថ្មីស្រីស្អាតអូនហ្វារយៈពេល1ខែមកអ្វីដែលគាត់សម្គាល់នោះក្រោយពេលលោកសុកមេសាហៅនាយជើមមកដល់ស្រុកវិញភ្លាមនាយអន្តះសាដឹកសង្សារថ្មីអូនហ្វាទៅដើរលេងទឹកដីអង្គរខេត្តសៀមរាបផ្លែតែម្ដងដើម្បីរឹតចំណងស្នេហ៍ឡើងវិញខណៈពេលដែលនាងហ្វានឹកនាយជើមខ្លាំងពេករហូតស្ទើរតែមិនអាចទ្រាំបាននៅពេលដែលពួកគេឃ្លាតកាយាពីគ្នាត្រឹមតែ4សប្តាហ៍នេះគួរបញ្ជាក់ថានាយជើមបានរបូតសង្សាររហូតមកទៅដល់2នៅក្នុងពេលតែមួយគឺពុតស្រីខួចនិងអៀមេងលីហៅអូនមីមីដែលនៅពេលនេះនាងមានសង្សារថ្មីអស់ទៅហើយទើបធ្វើឲ្យនាយជើមងាកមកភ្ជាប់ស្នេហ៍ថ្មីជាមួយនឹងតារាសម្ដែងអូនហ្វាហើយជៀសវាងការដើរជាន់ដានចាស់ត្រូវស្រីស្អាតរត់ចោលរកប្រុសថ្មីទៀតទើបនាយជើមបានយកចិត្តទុកដាក់ជាមួយនឹងសង្សារថ្មីខ្លាំងជាងមុនដោយថែមទាំងមានគម្រោងដឹកដៃចូលរោងការទៀតផងក៏ប៉ុន្តែនាងបេឡាហៅអូនហ្វាបានអះអាងថានៅពេលនេះនាងនៅមិនទាន់បានភ្ជាប់ពាក្យឬក៏រស់នៅជាមួយនឹងនាយជើមក្រោមដំបូលតែមួយឡើយគឺនៅផ្ទះផ្សេងគ្នាអូនហ្វាបានបន្តថាស្នេហានាងជាមួយនឹងនាយជើមគឺស្ថិតនៅក្នុងដំណាក់កាលមើលចិត្តថ្លើមគ្នាតែប៉ុណ្ណោះក៏ប៉ុន្តែតារារួមអាជីពបានបង្ហើបឲ្យដឹងថានាយជើមនិងអូនហ្វាស្រឡាញ់គ្នាដូចជាប្តីប្រពន្ធទៅហើយមិនមែនទើបតែមើលចិត្តមើលថ្លើមគ្នានោះទេព្រោះនៅពេលនេះក្រុមគ្រួសារទាំងសងខាងបានដឹងឮរឿងរ៉ាវស្នេហារបស់ពួកគេអស់ទៅហើយដែរគឺត្រៀមតែភ្ជាប់ពាក្យនឹងរៀបការតែប៉ុណ្ណោះគួរបញ្ជាក់ថានាយជើមគឺជាតារាចម្រៀងម្នាក់ដែលពូកែថ្មីមាត់តាក់ទងស្នេហ៍តែស្រីស្អាតស្អាតហើយនៅពេលបែកមួយរកបានថ្មីមួយទៀតផ្លែតែម្ដងនាយជើមធ្លាប់បានអួតថាបើយកសង្សារមិនស្អាតតើយកមកធ្វើអ្វីនៅពេលនេះអ្វីអ្វីគឺដូចនាយជើមនិយាយមែនព្រោះអូនហ្វាសាច់សខ្ចីញញមិនចាញ់អតីតសង្សារនាយទាំងពីរដែលធ្លាក់ទៅលើដៃប្រុសផ្សេងនោះឡើយបាននេះគឺជាភាពនឹករលឹកគ្នារវាងនាយជើមនិងអូនហ្វាដែលជាសង្សារនឹងគ្នាហើយគេសង្កេតឃើញថានាយជើមសម្រាប់សង្សារទី3នេះគឺថ្នាក់ធ្នមជាងសង្សារទី1និងទី2បាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី2គឺតាក់ទងទៅនឹងលោកខេមរៈស្រីមុនពាក់ក្រវិលដូចជាមនុស្សស្រីនៅថ្ងៃបុណ្យអុំទូកតារាចម្រៀងលោកខេមរៈស្រីមុនបើទោះបីជាប្រឡូកនៅក្នុងសិល្បៈចម្រៀងរយៈពេលយូរឆ្នាំក្តីក៏ប៉ុន្តែរូបលោកគឺនៅតែរក្សាបានប្រជាប្រិយភាពនិងទទួលបានការគាំទ្រកាន់តែច្រើនពីសំណាក់ទស្សនិកជនយ៉ាងណាមិញស្របពេលជាមួយនឹងភាពល្បីល្បាញតារាចម្រៀងល្បីឈ្មោះលំដាប់ប្រទេសរូបនេះគឺពោពេញទៅដោយមន្តស្នេហ៍និងភាពទាក់ទាញតាមរយៈរូបរាងដ៏ស្រស់សង្ហារបស់លោកបើទោះបីជាការតុបតែងខ្លួនបែបណាក៏លោកខេមរៈស្រីមុននៅតែស្រស់សង្ហាដដែល
ជាក់ស្ដែងថ្មីថ្មីនេះតារាចម្រៀងខេមរៈស្រីមន្តបានទម្លាយនៅរូបភាពជាច្រើនសន្លឹកដែលរូបលោកបានពាក់ក្រវិលដូចជាមនុស្សស្រីអមទៅដោយឈុតសម្លៀកបំពាក់បៃតងស្រស់មួយឈុតពិតជាប្លែកភ្នែកខ្លាំងជាការពិតថ្មីថ្មីនេះតារាចម្រៀងលំដាប់ប្រទេសលោកខេមរៈស្រីមន្តបានបង្ហាញរូបថតរបស់ខ្លួនច្រើនសន្លឹកបង្ហាញស្ទីលតុបតែងខ្លួនបែបថ្មីមួយបែបទៀតសម្រាប់លោកហើយក៏ជាចំណីចក្ខុប្លែកផងដែរសម្រាប់ទស្សនិកជនដោយតារាចម្រៀងលោកខេមរៈស្រីមន្តបានផ្លាស់ប្ដូរស្ទីលជាមួយនឹងការពាក់ក្រវិលរំយោលទាំងសងខាងដូចជាមនុស្សស្រីរំលេចជាមួយនឹងឈុតខោអាវធំពណ៌បៃតងស្រស់ដែលមើលទៅពិតជាសង្ហានិងទាក់ទាញខ្លាំងតែម្ដងខណៈពេលដែលរាល់ដងទស្សនិកជនធ្លាប់តែឃើញលោកស្លៀកនៅឈុតសម្លៀកបំពាក់ខោអាវធំមានពណ៌ចម្រុះគ្នានិងពាក់ក្រវិលតែម្ខាងប៉ុណ្ណោះដោយឡែកសម្រាប់ស្ទីលតុបតែងខ្លួនថ្មីរបស់តារាចម្រៀងខេមរៈស្រីមន្តពិតជាមានការកោតសរសើរច្រើនពីទស្សនិកជនមួយវិញទៀតនៅក្នុងឈុតសម្លៀកបំពាក់ពណ៌បៃតងស្រស់ឆ្អិនឆៅពេញមួយតួខ្លួនអមជាមួយនឹងក្រវិលរំយោលចងសក់ខាងក្រោយយ៉ាងសង្ហាសមសួនកលីបតែបេះដូងអ្នកគាំទ្របន្តិចនោះឡើយមិនតែប៉ុណ្ណោះអាចនិយាយបានថានៅពេលកន្លងមកគេមិនសូវជានិយមឃើញលោកខេមរៈស្រីមន្តស្លៀកពាក់ពណ៌ស្រស់ឆើតឆាយខ្លាំងអ្វីនោះឡើយក៏ប៉ុន្តែលើកនេះគេបែរជាចាប់អារម្មណ៍ឃើញថាលោកពាក់បែបបៃតងស្រស់ក៏នៅតែសង្ហានឹងកាន់តែមានភាពតាក់ទាញថែមទៀតផងគួរបញ្ជាក់ថាបើទោះបីជាបច្ចុប្បន្ននេះលោកខេមរៈស្រីមន្តមានប្រពន្ធនិងកូនទៅហើយក្តីក៏ប៉ុន្តែមហាជនសង្កេតឃើញថាតារាចម្រៀងប្រុសរូបនេះកាន់តែមានរូបរាងសង្ហាតាក់ទាញមានមន្តស្នេហ៍ជាមួយនឹងសាច់ដុំកង់កង់មានសាច់ភ្លឺថ្លានិងជាពិសេសគឺរូបលោកថែមទាំងពូកែលេងម៉ូដសម្លៀកបំពាក់ក៏ដូចជាការតុបតែងខ្លួនយ៉ាងសង្ហាស័ក្តិសមជាបរិសុទ្ធពិតៗថែមទៀតផងបាទនេះគឺជាការតុបតែងខ្លួនរបស់លោកខេមរៈស្រីមន្តដែលខុសប្លែកពីរាល់ដងហើយការបង្ហាញខ្លួនរបស់លោកខេមរៈស្រីមន្តនៅក្នុងពិធីបុណ្យអុំទូកទៀតសោតគឺសុទ្ធតែទទួលបានការគាំទ្រតាមរយៈការស្លៀកពាក់បាទស្អាតស្អាតនិងមានចម្រុះពណ៌បាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍និងបន្តមកកាន់ព័ត៌មានទី3គឺតាក់ទងទៅនឹងអតីតអ្នកសិល្បៈលោកកឹមច័ន្ទរតនានិងភរិយាចាប់ដៃគ្នារំលឹកវិស័យសិល្បៈសាជាថ្មីគណៈពេលដែលប្រឡូកនៅក្នុងអាជីពជាតន្ត្រីករនិងជាអ្នកចម្រៀងនៅក្នុងវង្សអកេះលោកកឹមច័ន្ទរតនានិងអ្នកស្រីចិនវណ្ណារីមិនមានឱកាសដណ្ដើមបានគេឈ្មោះអស់សម្លេងនោះទេយ៉ាងណាមិញក្រោយពេលដែលអ្នកសិល្បៈមួយគូនេះបោះបង់ហើយក្លាយទៅជាអ្នកជំនួញក៏ប្រញាប់ហក់ចូលសាជាថ្មីបើទោះបីជាមិនត្រូវការរកចំណូលពីសិល្បៈដូចប្រឡូកកាលពីមុនមានការចុះផ្សាយជាហោហែមកថាម្ចាស់ចំនួនដីធ្លីលោកកឹមច័ន្ទរតនានិងជាអតីតតន្ត្រីករខណៈពេលដែលអ្នកស្រីចិនវណ្ណារីជាភរិយាក៏ជាអ្នកចម្រៀងនៅក្នុងពេលនោះអ្នកទាំងពីរតស៊ូនៅក្នុងអាជីពសិល្បៈយ៉ាងលំបាកទម្រាំខ្លាយខ្លួនជាអ្នកចំនួនដីធ្លីនៅពេលចុងក្រោយអ្វីដែលកាន់តែគាត់សម្គាល់គ្រាន់តែមានឱកាសកែប្រែជីវភាពក្នុងនាមជាថៅកែដីធ្លីភ្លាមអតីតអ្នកសិល្បៈជាប្តីប្រពន្ធមួយគូនេះ
ក៏បានដំណើរការផលិតកម្មចម្រៀងមួយដើម្បីឲ្យតារាក្មេងៗមួយចំនួនបានបញ្ចេញសម្លេងនិងបានផលិតបទចម្រៀងជាសំនៀងរបស់ខ្លួនជាហោហែដើម្បីរំលឹកអាជីពសិល្បៈដែលអ្នកទាំងពីរប្រាប់ថាគឺជាស្ពានចម្លងជីវិតក្នុងគ្រាក្រជាក់ស្ដែងក្រោយពេលដែលអន្តងចិត្តមហាជនឲ្យឃើញអំពីការប្រឹងប្រែងនៅក្នុងសិល្បៈតាមរយៈបទចម្រៀងទំនួញអកឈ្មោលលោកកឹមច័ន្ទរតនាក៏បានបញ្ចេញបទចម្រៀងអូនកូនអ្នកណាដោយជ្រើសរើសភរិយាជាតួសម្ដែងតន្ត្រីកររូបនេះបានបញ្ជាក់ថាលោកផលិតបទចម្រៀងដោយបកស្រាយសំនៀងខ្លួនឯងដោយសារតែស្រឡាញ់អាជីពចម្រៀងនិងចង់ផលិតបទចម្រៀងដែលលោកស្រឡាញ់ទុកជាអនុស្សាវរីយ៍តែប៉ុណ្ណោះទើបគណៈពេលដែលម្ចាស់សំនៀងភាគច្រើនជ្រើសរើសយកតារាល្បីៗឲ្យជួយសម្ដែងដើម្បីលើក MV សម្រាប់រូបលោកគឺជ្រើសរើសភរិយាខ្លួនឯងតែម្ដងដើម្បីសម្ដែងនៅក្នុងបទរបស់លោកទុកគ្រាន់ចែកកូនមើលលេងនឹងទុកជាវីដេអូអនុស្សាវរីយ៍ជាមួយនឹងភរិយាលោកបានបន្តថាកាលពីនៅប្រឡូកសិល្បៈលោកគ្រាន់តែជាអ្នកលេងភ្លេងតែប៉ុណ្ណោះចំណែកឯភរិយាទើបជាអ្នកចម្រៀងអាជីពលោកនិងភរិយាកំរងចេញបទចម្រៀងបកស្រាយរួមគ្នាក្រោយពេលដែលចេញបទចម្រៀងអូនកូនអ្នកណាដែលជាបទចម្រៀងសារវ័នសម្រាប់អបអរពិធីបុណ្យអុំទូកសូមបញ្ជាក់ថាលោកកឹមច័ន្ទរតនាគឺជាអតីតតន្ត្រីករខណៈពេលដែលភរិយាគឺជាអ្នកចម្រៀងក្នុងវង់អកកេះមួយកាលពីប្រមាណ10ឆ្នាំដោយសូមបីតែឈ្នួលបងផ្ទះក៏សឹងតែមិនមានបច្ចុប្បន្នលោកនិងភរិយាគឺជាម្ចាស់ក្រុមហ៊ុន LYK កឹមច័ន្ទរតនាហ្សាណាដែលមានគម្រោងពុះដីឡូធំធំជាច្រើនគម្រោងប្រកាសលក់នៅស្រុកកងពិសីខេត្តកំពង់ស្ពឺបាននេះគឺជាអតីតអ្នកសិល្បៈដែលជោគជ័យលំមុខចំនួនហើយក៏មិនភ្លេចបាននៅអាជីពមួយដែលខ្លួនធ្លាប់ប្រឡូកដើម្បីឆ្លងកាត់បំពីភាពក្រខ្លាចទៅជាអ្នកមានហើយក៏រំលឹកអំពីអាជីពមួយនេះដើម្បីទុកជាអនុស្សាវរីយ៍ឲ្យកូនកូននិងខ្លួនឯងបានទុកមើលកំសាន្តផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី3នេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។